សិនបើមានឱកាសយើងគួរចំណាយពេលខ្លះចេញពីទីក្រុងវាជារឿងល្អលើសពីនេះទៅទៀតប្រសិនជាអ្នកអាចធ្វើដំណើរតាមរយៈរថភ្លើងវាកាន់តែពិសេសទៅទៀតព្រោះវាអាចធ្វើឲ្យអ្នកមានអារម្មណ៍សម្រាប់ពីភាពស្មុគស្មាញជាច្រើនធម្មជាតិនឹងទីតាំងទាំងនេះគឺជាកន្លែងដ៏ល្អបំផុតនៅក្នុងការស្វែងរកកន្លែងសម្រាកអារម្មណ៍